សួស្តីអ្នកនរអគ្នាបាទវិលត្រឡប់មកកាន់វីដេអូខ្ញុំបាទ KKCA បាទនេះខ្ញុំមានឃ្លីបថ្មីជាវីដេអូខ្លីបាទដែលខ្ញុំចង់ធ្វើដល់តស៊ូគាត់គាត់មានសង្សារនៅមានអីចឹងណាមើលអ្នកនរខ្ញុំទៅសំភារពួកគាត់លេងកុំភ្លេចជួយចុច Subscribe តោះអូខេដាក់សញ្ញាក្បាលទៅអត់ណែវិញអត់ទេញ៉ាំជួយសិនអត់ single ទេ single លីចាំអាយុយ៉ា23ចាំប៉ុណ្ណឹងឆ្នាំចេះស្មៃស្អីទេចេះហើយអត់ស្មៃណាអត់ស្មៃ bro មានប៉ុណ្ណឹងអមមួយហើយប៉ុណ្ណឹង What what the fuck អប្រុសបើចេះស្មៃស្អីណាចេះហើយណែងចេះតើអាយុម៉ាន30អាយុបងចូល17អីម៉ែសំសាមម៉ាអត់អស់សំសាទាំងម៉ានអីតាមីនឹងមកប្រកអស់ដូចហើយសួរគាត់ពិតសួស្តី bro មានសំសានៅមានណាចេះឆ្លៃស្រីអ្ហាចេះឆ្លៃស្រី What the fuck ចេះឆ្លៃស្រីតាមអាយុម៉ានថ្ងៃវាឡានឡានត្រីទីអាតអេឡានទីស្អាតទៀតឥឡូវរៀនអ្នកទីម៉ានហើយអ្នកទី2អ្នកទី2ចង់លេងម៉ានលេង2ចង់ម៉ានអ្នក2សោះ2អ្នក What the fuck What the fuck was that Touch me again I will shoot you shoot your motherfucking head shoot your motherfucking crew Touch me again yeah I will shoot you shoot your motherfucking